អីណាគួរពុទ្ធអត់ដឹងហ្នឹងបាច់សង្សារនៅវិញហ៎ដឹងហើយឥឡូវសង្សារនៅវិញហ្នឹងដឹងតែគេវាមកហើយយើងនេះយើងអ្នកមកដឹងថាខ្លួនយើងវាសុខាយសប្បាយដល់ស្រក់ទៅរំជ្រៀងអីគេលេងណោះឯងយល់ពីវិបត្តិស្នាណៃបុរសនេះអត់អាចដឹងហើយអាចដឹងហើយឯងចិត្តតែនិយាយបើហើបើហើមិនចេះនេះហេណែគាត់ចង់និយាយពួកបាឯងគាត់ចង់និយាយថាយើងជិះទៅបងយើងទុកបាញ់បងអូទឹកពេកដល់បីគូស្រីច្រើនពេកអង្គុយការទុកការទុកទាំងអត់បានការទេឥឡូវជឿតាមឯងសប្បាយអស់ចិត្តសុំឆែមបានអត់រកមានជាប់តោះតោះរំលេងជ្រៀងលេងគេទៅនិយាយថាហើយឃើញពួកមកបាចិត្តចិត្តហើយຕ້ອງធ្វើអារបៀបបាហើអារបៀបស្រាវនឹងស្នោចុះឲ្យធ្វើម៉េចអញ្ចឹងនិយាយថាជឿនឹងជិះទៅបងអាលក្ខណៈរបស់ជុំជ្រៀងអូអូយើងអត់ត្រូវចុកចាញ់នៅស្នេហាដល់បីស្រីចាក់នឹងបោទឹកភ្នែកគួរអត់ស្ដែនយើងយកទឹកភ្នែកយកទឹកកាត់ចិត្តហេអានេះកាត់ថ្លើមពួកបាចិត្តឲ្យអញក៏បើកឡានអាស្ដែនម៉េចចុះថាម៉េចថាម៉េចចុះតែអីអាស្តែនមិញឥឡូវចេះជឿតាមឯងចុះមកកុំគិតពេកអើមកមកទៅជឿគាត់ទៅទៅអេមកហ្នឹងអត់ទៅបាយអើយបាយបំមិនទៅដល់ណាអោតាអាស្រាប់កចុះឯងមិនមកខាងណេះមកដល់ខាងណាហេឯងមិនដោនេះអត់ទៅដោហេឯងមិនដោដល់នេះតែអើអាយណានេះតែណាប្រាប់បងស្ដាប់
ចូលឆ្នាំថ្មីបងជូនពរឲ្យស្រីល្អបានសុខទៅកុំបីរងាក្តៅពេលស្រីនៅនឹងគេកុំបីរងាក្តៅ